បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីម្ដងទៀតនៅក្នុងថ្ងៃនេះដែរគឺខ្ញុំសូមលើកយកនៅកម្មវិធីមួយដែលបងប្អូនអាចរកលុយបានពីកម្មវិធីមួយនេះគឺបងប្អូនគ្រាន់តែធ្វើការសន្សំនៅកាក់បាទយើងគ្រាន់តែធ្វើការអាននៅព័ត៌មានទេគឺបងប្អូននឹងទទួលបានកាក់ហើយកាក់ទាំងអស់នោះយើងអាចបដូរទៅជាលុយបានចឹងកម្មវិធីនេះគឺមានភាពងាយស្រួលដល់យើងក្នុងការរកលុយមែនទែនបាទហើយកម្មវិធីនេះផងដែរគឺយើងអាចដកបានចាប់ពី$1ឡើងទៅបាទហើយយើងដកបានតាមរយៈធនាគារ2គឺធនាគារ Ezy ហើយនិងធនាគារ ABA បាទឥឡូវមុននឹងឈានចូលទៅដល់ការរកកាក់ឬក៏របៀបក្នុងការរកកាក់ហើយនិងរបៀបក្នុងការរកលុយជាមួយនឹងកម្មវិធីមួយនេះគឺខ្ញុំនឹងបង្ហាញពីរបៀបក្នុងការចុះឈ្មោះបាទក្រែងលោបងប្អូនចង់លេងឬក៏ចង់រកលុយជាមួយកម្មវិធីទាំងអស់នេះអញ្ចឹងបងប្អូនត្រូវដឹងពីរបៀបក្នុងការចុះឈ្មោះលេងរបៀបក្នុងការ download អញ្ចឹងណាបាទអញ្ចឹងគឺខ្ញុំនឹងបង្ហាញបងប្អូនប៉ុន្តែមុននឹងបង្ហាញគឺសូមឲ្យបងប្អូនចុចនៅប៊ូតុង Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីបន្ថែមទៀតពី Channel របស់ខ្ញុំបាទអូខេអញ្ចឹងឥឡូវខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការចុះឈ្មោះអញ្ចឹងបងប្អូនអាចចុចតាមរយៈ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំក៏បានឬក៏បងប្អូនអាចចូលទៅក្នុង Play Store ដោយវាយពាក្យថា Khmer Make នេះគឺជាកម្មវិធីរបស់ខ្មែរយើងបាទមានឈ្មោះថា Khmer Make អូខេនៅពេលដែលបងប្អូនចុចមកដល់ក្នុងទម្រង់បែបនេះគឺបងប្អូនគ្រាន់តែចុច install បាទយើងចុចដំឡើងវាមកបាទនៅពេលដែលបងប្អូនចុចដំឡើងមកយើងគ្រាន់តែរងចាំបន្តិចទៅទម្រាំទៅវាដំឡើងចប់បាទនៅពេលដែលដំឡើងចប់បងប្អូនគ្រាន់តែចុច open នៅត្រង់កន្លែងនេះមកបាទយើងចុច open មកបាទបន្ទាប់មកវានឹងនាំបងប្អូនចូលមកក្នុងទម្រង់នេះតែម្ដងនេះគឺជាព័ត៌មានបាទដែលគេដាក់សម្រាប់ឲ្យយើងធ្វើការអានបាទព័ត៌មាននៅក្នុងកម្មវិធីនេះអញ្ចឹងព័ត៌មានទាំងអស់នឹងហើយគឺជាកន្លែងដែលបងប្អូនត្រូវរកកាក់បានច្រើនជាងគេនោះបាទឥឡូវមកដល់ត្រង់កន្លែងនេះគឺបងប្អូនត្រូវកលេចមើលខាងក្រោមបង្អស់សិនបាទខាងក្រោមបង្អស់មានទំព័រដើមមានកីឡាប្រភេទស្វែងរកហើយនឹងផ្សេងបាទអញ្ចឹងបងប្អូនត្រូវចុចត្រង់កន្លែងផ្សេងនេះសិនបាទបងប្អូនចុចត្រង់កន្លែងផ្សេងបាទដើម្បីធ្វើការចុះឈ្មោះអញ្ចឹងមកដល់ត្រង់កន្លែងត្រូវការចុះឈ្មោះនេះគឺបងប្អូនត្រូវចុះឈ្មោះតាមរយៈ Facebook របស់បងប្អូនតែម្ដងបាទអញ្ចឹងបងប្អូនត្រូវចុះឈ្មោះតាមរយៈ Facebook របស់បងប្អូនបាទអញ្ចឹងនៅត្រង់កន្លែងនេះគឺបងប្អូនចុចនៅត្រង់កន្លែងនេះណាបាទដើម្បីចុះឈ្មោះអញ្ចឹងចុចនៅត្រង់កន្លែងរូប Q នឹងមកបងប្អូនចុចមកបាទបន្ទាប់មកគឺវានឹងឲ្យបងប្អូនចុច continue បន្តទៀតដើម្បីធ្វើការចុះឈ្មោះបាទអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងហ្នឹងបើបងប្អូនមិនចុះឈ្មោះតាមរយៈ Facebook ទេបាទយើងមិនអាចរកកាក់បានទេឬក៏យើងមិនអាចរកលុយបានទេពីកម្មវិធីនេះណាបាទអញ្ចឹងយើងចុច continue មកបាទបន្ទាប់មកទៀតមុននឹងវាចេញមកតម្រង់កន្លែងនេះវានឹងចេញរូបផ្ទាំងបែបនេះណាដោយសារតែខ្ញុំអត់បាន screenshot ខ្ញុំរំលងមួយជំហានណាបាទតាមពិតនៅមុនចេញពាក្យត្រង់កន្លែងហ្នឹងគឺនៅខាងអាកន្លែងព្រាខាងក្រោយនេះគឺមានគេដាក់ថាបញ្ចូលលេខដំណបាទបញ្ចូលលេខដំណបងប្អូននឹងឃើញហើយបាទក្រោយពីបងប្អូនចុះឈ្មោះរួចហើយគេឲ្យយើងបញ្ចូលលេខដំណអញ្ចឹងបងប្អូនចុចត្រង់កន្លែងបញ្ចូលលេខដំណមកវានឹងចេញផ្ទាំងបែបនេះឲ្យបងប្អូនធ្វើការចុចណាអញ្ចឹងមកដល់ត្រង់កន្លែងនេះគឺបងប្អូនបំពេញលេខកូដអ្នកណែនាំអញ្ចឹងលេខកូដនេះគឺខ្ញុំនឹងដាក់ឲ្យបងប្អូនធ្វើការចុះឈ្មោះណាដាក់ឲ្យបងប្អូនធ្វើការចុះឈ្មោះតាមអញ្ចឹងលេខកូដគឺខ្ញុំនឹងដាក់ឲ្យបងប្អូនគ្រាន់តែយកលេខកូដរបស់ខ្ញុំវាបញ្ចូលនៅត្រង់កន្លែងហ្នឹងមកបន្ទាប់មកបងប្អូនគ្រាន់តែចុចពាក្យថារក្សាទុកណាបងប្អូនចុចពាក្យថារក្សាទុកកាលណាយើងបំពេញលេខកូដរបស់គេគឺយើងទទួលបានកាក់ free បាទអញ្ចឹងបងប្អូនចុចរក្សាទុកនឹងមកបន្ទាប់មកគឺគេប្រាប់ថាជោគជ័យណាកូដណែនាំត្រឹមត្រូវណាត្រង់កន្លែងហ្នឹងហើយបន្ទាប់មកបងប្អូនចុចពាក្យថាយល់ព្រមនៅត្រង់កន្លែងនេះបាទឥឡូវក្រោយពីយើងយល់ព្រមហើយយើងអាចលេងបានហើយជាមួយកម្មវិធីនេះបាទឥឡូវគឺខ្ញុំចូលនៅដល់កម្មវិធីនេះតែម្ដងនេះឃើញទេបាទអញ្ចឹងសូមបញ្ជាក់បន្តិចណាត្រង់កន្លែងបញ្ចូលលេខកូដដំណហ្នឹងគឺវានៅលើគេនៅត្រង់កន្លែងនេះណានៅត្រង់កន្លែងលើគេហ្នឹងបាទដោយសារតែខ្ញុំមិនរំលងបាទអញ្ចឹងបងប្អូននឹងឃើញហើយណាបាទបងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកអូខេហើយកាក់របស់ខ្ញុំគឺរកបានចំនួន4800កាក់ហើយបាទអញ្ចឹងគឺខ្ញុំរកតែមួយផ្លែទេគឺបានប៉ុណ្្នឹងណាឥឡូវគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការរកកាក់យ៉ាងម៉េចហើយនឹងរបៀបក្នុងការបដូរកាក់ទៅជាលុយគេធ្វើយ៉ាងម៉េចអញ្ចឹងទី1បងប្អូនអាចចុចត្រង់កន្លែងប្រមូលកាក់នេះអានឹងដើម្បីទទួលបានកាក់បន្ថែមណា
បងប្អូនចុចត្រង់កន្លែងប្រមូលកាក់ហ្នឹងមកចុចនៅត្រង់កន្លែងហ្នឹងហើយបន្តមកបងប្អូនចុចត្រង់កន្លែងនេះបាទហ្នឹងគឺយើងទទួលបានជារៀងរាល់ថ្ងៃតែម្ដងអញ្ចឹងបងប្អូនចុចត្រង់កន្លែងហ្នឹងដើម្បីមើលពាណិជ្ជកម្មរបស់គេបាទកាលណាបងប្អូនមើលពាណិជ្ជកម្មរបស់គេចប់ទៅគឺបងប្អូននឹងទទួលបានកាក់ហើយបាទនេះឥឡូវយើងធ្វើការរងចាំ30វិនាទីសិនបាទឥឡូវយើងមើលចប់បងប្អូនគ្រាន់តែខ្វែងវាមកបាទយើងខ្វែងវាហើយនេះយើងទទួលបានចំនួន100កាក់អញ្ចឹងបងប្អូនចុចពាក្យថាយកទុកបាទតោះមកបងប្អូនចង់មើលម្ដងទៀតចុចម្ដងទៀតមកបាទយើងចុចមើលម្ដងទៀតអូននេះដោយសារតែខ្ញុំមើលបាននេះរួចហើយណាបាទយើងសូមអ្នកបានមើលការផ្សព្វផ្សាយដល់ការកំណត់ហើយអញ្ចឹងត្រង់កន្លែងនេះគឺវាឲ្យយើងមើលចំនួន4ដងណា4ដងបាទឥឡូវខ្ញុំសូមមកថយក្រោយវិញឥឡូវគឺកាក់នេះវាមិនទាន់ឡើងភ្លាមទេបន្តិចទៀតបានវាឡើងឲ្យយើងបាទបាទហើយបន្តមកទៀតកន្លែងដែលយើងត្រូវរកកាក់បន្តទៀតគឺបងប្អូនត្រូវកលេចមើលខាងក្រោមនេះបាទកលេចមើលខាងក្រោមនោះគឺមានទំព័រដើមនេះបងប្អូនចុចត្រង់កន្លែងទំព័រដើមមកបាទនេះគឺជាព័ត៌មានបាទព័ត៌មានទាំងអស់ហ្នឹងអញ្ចឹងបងប្អូនមើលបាទព័ត៌មានណាក៏ដោយបងប្អូនមើលទៅគឺបងប្អូននឹងទទួលបានកាក់បន្ថែមចុះមកថានេះខ្ញុំមើលព័ត៌មានមួយនេះចុះបាទខ្ញុំចុចលើហ្នឹងបាទហើយនេះឃើញវាប្រើពេលត្រឹមតែ15វិនាទីនៅពេលដើរពេញជុំបាទដើរអស់ហ្នឹងទៅគឺបងប្អូនទទួលបាន20កាក់បន្ថែមទៀតបាទនេះឃើញយើងរងចាំទៅអូខេនេះគឺយើងបានចំនួន20កាក់អញ្ចឹងបងប្អូនយកទុកមកបាទតបមកយើងគ្រាន់តែថយក្រោយមកយើងទៅមើលព័ត៌មានផ្សេងទៀតមកឧទាហរណ៍ថានេះគឺព័ត៌មានបន្ថែមទៀតបាទបងប្អូនចុចនឹងមកនេះឃើញថានេះវានឹងថយយើងតទៅទៀតមកបាទអញ្ចឹងយើងគ្រាន់តែអុសឡើងលើចុះក្រោមបន្តិចទៅបាទហើយនេះយើងចំណេញបាទយើងទទួលបានកាក់ផងយើងទទួលបាននៅព័ត៌មានបន្ថែមទៀតផងបាទនេះឥឡូវចប់ហើយនេះឃើញទេបងប្អូនយកទុកមកយើងចុចយកទុកបាទតទៀតមកបាទយើងមើលបានរហូតណាបានច្រើនអញ្ចឹងមួយថ្ងៃបងប្អូនអាចរកបានច្រើនពីកម្មវិធីហ្នឹងណានេះយើងគ្រាន់តែចុចខ្វែងពាណិជ្ជកម្មនឹងចោលមកបាទនេះចាំឲ្យពេញមកអូខេនេះយើងបាន20កាក់បន្តទៀតបាទអញ្ចឹងនេះរបៀបក្នុងការលេងជាមួយកម្មវិធីហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទហើយគឺសិតតែកន្លែងដែលបងប្អូនអាចរកកាក់បានទាំងអស់ហ្មងណាបាទហើយត្រង់កន្លែងកីឡាហ្នឹងក៏ដូចគ្នាដែរគឺកន្លែងកីឡាហ្នឹងគឺពាក់ព័ន្ធទៅនឹងកីឡាសុទ្ធតែម្ដងបាទនេះគឺសិតតែព័ត៌មានកីឡាបងប្អូនអាចមើលបានហើយបន្តមកទៀតត្រង់កន្លែងប្រភេទនេះត្រង់កន្លែងប្រភេទនេះគឺនេះវាមានប្រភេទនៃប្រភេទនោះមានច្រើនមានពាក់ព័ន្ធទៅនឹងសង្គមបាទមានពាក់ព័ន្ធទៅនឹងព័ត៌មានអន្តរជាតិបាទមានកីឡាមានអង់គ្លេសមានកំសាន្តបច្ចេកវិទ្យាបាទមានប្រវត្តិសាស្ត្រមានផ្លែកមានសិល្បៈមានសុខភាពមានច្រើនមែនទែនអញ្ចឹងកន្លែងនេះក៏សិតតែជាកន្លែងដែលបងប្អូនអាចរកកាក់បានផងដែរបាទឥឡូវយើងចូលកន្លែងផ្សេងនេះម្ដងទៀតបាទយើងបង្ហាញពីកន្លែងដែលយើងត្រូវបដូរលុយទៅជាសំទោសបដូរកាក់ទៅជាលុយវិញអញ្ចឹងបដូរកាក់ទៅជាលុយបាទអញ្ចឹងបងប្អូននេះត្រង់កន្លែងនេះបដូរកាក់ទៅជាលុយបងប្អូនចុចត្រង់ហ្នឹងមកបាទហើយបងប្អូនអាចមើលនេះគឺអត្រាបដូរបច្ចុប្បន្នគឺ60កាក់បាទគឺស្មើនឹង1សេនបាទអញ្ចឹងបើសិនជា600កាក់បាន10សេនបាទ6000កាក់គឺបាន$1ណា$1អូខេអញ្ចឹងបងប្អូនអាចចង់បដូរកាក់ទៅជាលុយបងប្អូនចុចត្រង់កន្លែងនេះបាទចុចត្រង់កន្លែងហ្នឹងមកថាលើបងប្អូនចង់បដូរប៉ុន្មានឧទាហរណ៍ចង់បដូរ600កាលណាបងប្អូនបដូរ600គឺបងប្អូននឹងទទួលបាននៅចំនួន10សេនណា10សេនបាទនេះចុចត្រង់ហ្នឹងមកបន្តមកបងប្អូនចុចពាក្យថាបដូរឥឡូវនេះណាបដូរឥឡូវនេះបាទចុចបដូរឥឡូវនេះមកវានឹងបដូរកាក់ទៅជាលុយឲ្យយើងតែម្ដងបន្តមកគឺបងប្អូនចង់បដូរលុយមានន័យថាយើងចង់បដូរលុយទៅជាសាច់ប្រាក់ដែលយើងអាចយកមកចាយបានអញ្ចឹងបងប្អូនចុចត្រង់កន្លែងនេះណាចុចត្រង់កន្លែងនេះចុចត្រង់កន្លែងហ្នឹងមកនេះគឺបងប្អូនអាចដកបានចាប់ពី$1ឡើងទៅ1 2 5 10 20 $50ទេបងប្អូនអាចដកបានអញ្ចឹងបងប្អូនបញ្ចូលមកឧទាហរណ៍ថាឥឡូវបងប្អូនចង់ដកប៉ុន្មាន$1ទេបងប្អូនចុចពាក្យ$1ហ្នឹងមកបាទហើយបន្តមកទៀតនេះបងប្អូនអាចដកបានតាមយ៉ាងអីខ្លះគឺមាន Ezy មាន ABA ណាបន្តមកបងប្អូនបញ្ចូលលេខគណនីរបស់យើងមកបើមកថាបងប្អូនចង់ដកតាម Ezy បងប្អូនចុចត្រង់នឹងមកហើយបញ្ចូលលេខគណនីរបស់យើងមកបាទបន្តមកបងប្អូនចុចពាក្យថាដកប្រាក់ឥឡូវនេះណាដកប្រាក់ឥឡូវនេះ
អូខេអាហ្នឹងចាំដំណាក់កាលមួយទៀតនៅពេលដែលខ្ញុំមានកាក់ច្រើនគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការបាទរបៀបក្នុងការដកលុយហើយអញ្ចឹងឲ្យតែបងប្អូនចុះឈ្មោះតាមខ្ញុំឲ្យបានច្រើនមកគឺខ្ញុំបានកាក់ច្រើនគឺខ្ញុំឆាប់ធ្វើវីដេអូបង្ហាញបងប្អូនពីរបៀបក្នុងការដកប្រាក់បាទហើយបងប្អូនអាចមើលបន្តទៀតបាទមានកន្លែងបដូរកាក់បាទមានដកប្រាក់បាទនេះគឺសិតតែប្រវត្តិហ្នឹងនឹងពាក់ព័ន្ធទៅនឹងប្រវត្តិរបស់យើងឯណាបាទអញ្ចឹងបងប្អូនអាចសិក្សាបន្ថែមទៀតពីកម្មវិធីទាំងអស់នេះបាទហើយខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បង្ហាញដល់បងប្អូនពីកម្មវិធីរកលុយបាទអញ្ចឹងបើសិនជាមានចម្ងល់អីបងប្អូនអាចខមមិនសួរបានណានៅខាងក្រោមវីដេអូរបស់ខ្ញុំអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្្នេះចុះបាទហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតសង្ឃឹមថាបងប្អូននឹងរកលុយបានច្រើនពីកម្មវិធីនេះណាបាទអញ្ចឹងបញ្ចប់ប៉ុណ្្នេះចុះបាទបាយបាយ